بسم الله الرحمن الرحيم. الحمد لله الذي أرسل إلينا رسولا مبشرا ونذيرا وداعيا إلى الله بإذنه وسراجا منيرا، وأشهد أن لا إله إلا الله وحده لا شريك له، وأشهد أن محمدا عبده ورسوله. اللهم صل على محمد وعلى آله وأصحابه ومن تبعهم بإحسان إلى يوم الدين، أما بعد. السلام عليكم ورحمة الله تعالى وبركاته. بون بون الإسلام تقاه جيتي سرلاين يين كم بون تتب نكنون تنعي عرفة كي تنعي تي بمبون كاي زل هجة شنام مبون بون روي ساي سبي هجرة نكنون تنعي عرفة كي يين كو تروم لك កាលពីសម័យនបីយើងមូហាម៉ាត់ដុនសូសឡាមដែលលោកបាននាំសាហបាត់របស់លោកទៅធ្វើហាជីគឺជាហាជីវីដាហាជីចុងក្រោយរបស់នបីយើងមូហាម៉ាត់ដុនសូឡឡាសឡាមពីព្រោះបន្ទាប់ពីការធ្វើហាជីនោះទៅគឺនបីយើងទទួលមរណភាពហើយហើយការធ្វើហាជីរបស់នបីនៅពេលនោះគឺចំនៅថ្ងៃអារ៉ាហ្វាថ្ងៃអារ៉ាហ្វាដែលនបីយើងទៅធ្វើហាជីនៅពេលនោះគឺចំនៅថ្ងៃយុមអាត់គេឲ្យឈ្មោះថាហាជីធំចំថ្ងៃយុមអាត់ចាត់ទុកថាជាហាជីធំនៅក្នុងថ្ងៃអារ៉ាហ្វាក្នុងឆ្នាំដែលនបីយើងមូហាម៉ាត់ដុនសូសឡាមលោកនាំសាហបាត់របស់លោកទៅយ៉ាងច្រើនកុះកោដែលមិនធ្លាប់មានទៅធ្វើហាជីនោះគឺមានព្រឹត្តិការណ៍មួយចំនួនដែលយើងគួរតែរំលឹកគ្នាដើម្បីនឹកគិតដល់ប្រវត្តិដែលនបីយើងមូហាម៉ាត់សូសឡាមលោកតស៊ូរហូតដល់អាយុ63ឆ្នាំរបស់លោកនោះគឺការដែលអល់ឡោះជាម្ចាស់បញ្ចុះនៅអាយត្តចុងក្រោយសម្រាប់គម្ពីរអល់កូរ៉ាននៅថ្ងៃអារ៉ាហ្វាឆ្នាំដែលនបីយើងមូហាម៉ាត់សូសឡាមធ្វើហាជីនោះឯងគឺនៅពេលដែលនបីយើងមូហាម៉ាត់ដុនសូសឡាមលោកឡើងសូត្រខុតបាខុតបាហាជះអល់ឡោះបានបញ្ចុះនៅបន្ទូររបស់លោកនៅបន្ទូររបស់ទ្រង់ដែលគ្របដណ្ដប់នៅអត្ថន័យពេញលេញនៃសាសនាអ៊ីស្លាមនោះគឺបន្ទូលរបស់ទ្រង់ត្រង់ចំណុចថាអូសូប៊ីឡាហ៊មីនាសៃតានីរ៉ាជីមបិស្មិលឡាហ៊ីរ៉ះម៉ានីរ៉ាហ៊ីមអលយោមអកម៉លទូលកុំឌីណាគុំវ៉ាអស្មាំទូអាឡៃគុំនីអ៊មាទីវ៉ារ៉ាឌីទូលកុំអ៊ុលអ៊ីស្លាមឌីណាមានន័យថាថ្ងៃនេះយើងគឺអល់ឡោះបានបំពេញឲ្យពួកអ្នកទាំងអស់គ្នានៅសាសនារបស់ពួកអ្នកហើយយើងក៏បានបំពេញបង្គ្រប់នៅនិមត្តរបស់យើងដល់ពួកអ្នកទាំងអស់គ្នាហើយយើងយល់ព្រមសម្រាប់ពួកអ្នកទាំងអស់គ្នានៅសាសនាអ៊ីស្លាមជាសាសនារបស់ពួកអ្នកនេះជាបន្ទូលរបស់អល់ឡោះជាម្ចាស់ខ្លីតែគ្របដណ្ដប់ទៅលើអត្ថន័យគ្រប់គ្រាន់សម្រាប់សាសនាអ៊ីស្លាមវាជានិមត្តជាពួកជ័យធំដុំណាស់ដែលអល់ឡោះជាម្ចាស់ទ្រង់បានបង្ហាញប្រាប់ថាសាសនារបស់អ្នកពេញលេញហើយយើងបំពេញឲ្យអ្នកនៅសាសនាដល់ពេញលេញអញ្ចឹងវាគ្មានត្រូវការអ្វីផ្សេងទៀតទេសម្រាប់សាសនាអ៊ីស្លាមមិនត្រូវការបន្ថែមបន្ថយមិនត្រូវការរ៉ូសូលឬក៏នប៊ីណាមួយដើម្បីបំពេញសាសនាអ៊ីស្លាមសម័យនប៊ីយើងមូហាម៉ាត់សូសឡាមអត់ទេគឺគ្រប់គ្រាន់ហើយអញ្ចឹងវានឹងគ្មាននប៊ីណាមួយដើម្បីមកបំពេញសាសនាអ៊ីស្លាមទៀតទេព្រោះអល់ឡោះបានបញ្ជាក់នៅក្នុងកូរ៉ានច្បាស់ណាស់ហើយយើងមើលចំណុចទី2ដែលនប៊ីអល់ឡោះបញ្ជាក់ប្រាប់គឺបានបំពេញនៅនិមត្តផ្សេងផ្សេងដែលអល់ឡោះបានផ្ដល់ឲ្យគឺពេញលេញហើយអត្ថន័យចុងក្រោយនៃបន្ទូលរបស់ទ្រង់គឺរីដោយល់ព្រមថាសាសនាដែលនប៊ីមូហាម៉ាត់នាំមកសាសនាអ៊ីស្លាមនេះគឺជាសាសនារបស់ពួកអ្នក
ចឹងមានន័យថាក្រៅពីអ្វីដែលនប៊ីនាំមកនេះគឺមិនចាត់ទុកតែជាសាសនាដែលអល់ឡោះទទួលស្គាល់ទេសូមពុះមួយអ៊ីស្លាមពិចារណាអញ្ចឹងនេះគឺជាអាយាត់កូរ៉ានដែលអល់ឡោះបានបញ្ចុះនៅក្នុងថ្ងៃអារ៉ាហ្វាកាលនប៊ីយើងមូហាម៉ាឌុនសឡាមលោកនាំសាហាបត្តិរបស់លោកទៅធ្វើហជីនោះគឺនៅឆ្នាំនោះឯងដែលអល់ឡោះបញ្ចុះអាយាត់នេះចុះយើងមើលជាក់ស្ដែងភាពពេញលេញនៃសាសនាអ៊ីស្លាមនេះភាពមិនមានរសូលណាបន្ទាប់ពីនប៊ីយើងមូហាម៉ាឌុនសឡាមនេះគឺជាលក្ខណៈគ្រប់គ្រាន់ទាំងអស់ហើយដោយដែលអល់ឡោះបានបញ្ជាក់នៅក្នុងអាយាត់ផ្សេងថាវតមមតកាលីមាតរ៉ប៊ីកាស៊ីដកោអ៊ាដលាមានន័យថាពាក្យពេចន៍របស់ម្ចាស់របស់អ្នកអោមូហាម៉ាត់គឺវាពិតសច្ចៈវាគ្រប់គ្រាន់វាពិតវាសច្ចៈហើយវាស្មើភាពគ្នាអ៊ាដលយុត្តិធម៌អត់មានអីខុសពីនឹងទេចឹងវាជាសាក់សីបង្ហាញប្រាប់ថាអ្វីដែលអល់ឡោះបញ្ជាក់ប្រាប់នេះគឺជារឿងមួយពិតប្រាកដណាស់អ៊ុម៉ាត់ប៊ីនខតតាបរ៉ាឌីយ៉ាឡោះអានហូនៅពេលដែលឮនៅពីយើងមូហាម៉ាត់សាឡាមលោកមានប្រសាសន៍ដូចនេះសូត្រពីអាយាត់កូរ៉ាននេះអ៊ុម៉ាត់យំហូរទៅភ្នែកព្រោះយើងដឹងហើយថាអ៊ុម៉ាត់លោកជុលណាស់ប្រមាណចំណុចនៅក្នុងគម្ពីរអល់កូរ៉ានដែលស្របទៅនឹងទស្សនៈរបស់អ៊ុម៉ាត់មានន័យថាអ៊ុម៉ាត់គឺជាអះលុសូរកាជាអ្នកដឹកនាំទី2បន្ទាប់ពីអាប៊ូបាការហើយជាក្នុងចំណោមសាហាបត្តិដ៏ល្បីល្បីគឺខូលីហ្វាផងហើយនឹងជាអ្នកដែលទ្រឹស្ដីរបស់គាត់នោះគឺស្របនឹងកូរ៉ានច្រើនណាស់នៅពេលដែលគាត់យំអញ្ចឹងនប៊ីបានសួរគាត់ថាម៉ាយុបគីកាតើអ្វីដែលធ្វើឲ្យណៃហូទឹកភ្នែកអ៊ូម៉ាត់អ៊ូម៉ាត់បាននិយាយថាអាប៊ូកានីអានណាគុនណាហ្វីស៊ីយ៉ាដាទីនមីនឌីនីណាហ្វាអាំម៉ាអ៊ីザអកម៉ាឡាហ្វាអិនណូហ៊លាំយុកមីលឆៃអ៊ុនإِلَّا نَقَصَ فَقَالَ صَدَقْتَ អ៊ុម៉ាត់បាននិយាយប្រាប់មូលហេតុដែលគាត់យំថាមូលហេតុដែលអ្វីដែលធ្វើឲ្យខ្ញុំយំនេះដោយសារពួកយើងនៅតែគិតថាសាសនារបស់យើងនៅមានបន្ថែមច្បាប់មកផ្សេងផ្សេងទៀតប៉ុន្តែនៅពេលណាដែលសាសនាវាពេញលេញហើយនេះគឺវាគ្មានអ្វីដែលត្រូវពេញលេញក្រៅពីបន្ទាប់ពីពេញលេញគឺវានៅស្រុតចុះមកខាងទេ فقال رسول الله صلى الله عليه وسلم បានឆ្លើយតបទៅអ៊ុម៉ាត់ថាសដកតាត្រឹមត្រូវហើយអ្វីដែលអ៊ុម៉ាត់និយាយចឹងអ៊ុម៉ាត់ចង់សំដៅទៅលើថាពេលដែលសាសនាគ្រប់ហើយអល់ឡោះប្រកាសជាយករ៉ាសូលរបស់អល់ឡោះទៅវិញហើយមានន័យថារ៉ាសូលដល់ថ្ងៃនឹងវ៉ាហ្វាត់ហើយគឺមិនខុសទេដោយដែលបានអ៊ីប៊ីនូជារីតក៏បានលើកឡើងថានប៊ីក្រោយពីថ្ងៃអារ៉ាហ្វាស់នោះទៅគឺ81ថ្ងៃនប៊ីទទួលមរណភាពមានន័យធ្វើហាជីនេះជាហាជីចុងក្រោយរបស់លោកហាជីវិតហើយ81ថ្ងៃក្រោយពីនោះមកគឺនប៊ីពេលដែលត្រឡប់ពីហាជីមកវិញនប៊ីឈឺរហូតដល់វ៉ាហ្វាត់តែម្ដងគឺមានរយៈពេល81ថ្ងៃជាង2ខែតែប៉ុណ្ណោះឯងនប៊ីទទួលមរណភាពអញ្ចឹងយើងសរុបសេចក្តីមកវិញដែលជាការណាសិហាត់ថ្ងៃអារ៉ាហ្វាស់នេះគឺជាថ្ងៃដែលយើងបានធ្វើទង្វើផ្សេងផ្សេងសម្រាប់អ្នកធ្វើហាជីគឺអត់បួសទេតែសម្រាប់អ្នកអត់ធ្វើហាជីសុណាត់ឲ្យបួសបួសបានប៉ះឡាច្រើនណាស់មួយឆ្នាំកន្លងទៅហើយមួយឆ្នាំទៅមុខអល់ឡោះមកបូនឲ្យតែសម្រាប់អ្នកធ្វើហាជីអល់ហាមនោះគាត់រវល់តែកំពុងតែធ្វើហាជីរបស់គាត់ពោះហាជីអល់ហាយុបិអារ៉ាហ្វាស់នប៊ីថាអល់ហាយុបិអារ៉ាហ្វាស់មានន័យថាហាជីចាប់ដើមពីអារ៉ាហ្វាស់គឺជារុកុនមួយក្នុងចំណោមរុកុនហាជីអញ្ចឹងអារ៉ាហ្វាស់នេះជាពេលវេលាដែលសំខាន់សម្រាប់អ្នកធ្វើហាជីគាត់សុំទៅអាលពីអល់ឡោះហ៊ូស៊ូបានតារាជាម្ចាស់គាត់កំពុងតែថិតនៅក្នុងការកាន់ដំណំធ្វើហាជីរបស់គាត់ដូច្នេះក្នុងប្រវត្តិសាស្ត្រនៃគម្ពីរអល់កូរ៉ានយើងឃើញថាអល់ឡោះបានបំពេញគ្រប់គ្រាន់អស់ហើយពុំមួយអ៊ីស្លាមมันមានអ្វីមួយដែលត្រូវឆ្ងល់ទេអ្វីដែលមានបញ្ជាក់ក្នុងកូរ៉ាននិងសុណាហ៍របស់រ៉ាសូលឡោះសាឡាមនោះហើយគឺជាអ្វីដែលអល់ឡោះរៀនតឲ្យតែផ្ទុយទៅវិញគឺអ្វីដែលគ្មាននៅក្នុងកូរ៉ាន
ើយគ្មាននៅក្នុងសុណាហ៍របស់រ៉ាស៊ូលុល្លាហ៍សាឡាមគឺនោះហើយគឺអ្វីដែលអល់ឡោះមិនចង់បានទេដូច្នេះដើម្បីឲ្យយើងបានជោគជ័យសម្រាប់អ៊ីបាដាតមួយអល់ឡោះទទួលស្គាល់សូមប្រតិបត្តិតាមសុណាហ៍របស់រ៉ាស៊ូលុល្លាហ៍សាឡាមគឺនប៊ីយើងមូហាម៉ាឌុនសល្លឡោះអាឡៃហ៊ីវ៉ាសាឡាមហាហ្សាវ៉ាសល្លាណប៊ីយីណាមូហាម៉ាឌីវ៉ាអាឡាអាលីហ៊ីវ៉ាអស្ហាបីហ៊ីវ៉ាមិនតាប៊ីហ៊ុមប៊ីអសាអ៊ីលយោមីឌីនអម្មាបាសាឡាមអាឡៃគុំរ៉ាហ្មាតុលឡោះតាអាឡាវ៉ាបារិកាតុ